សូមគោរពនឹងជាសួរប្រិមិត្តទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តតានាពេលនេះយើងខ្ញុំសូមគោរពនឹងអញ្ជើញបងប្អូនជាជំរាបរួមតាមដានកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគមិតិកាព័ត៌មាននៅឆ្នាំ2025តៃណិនខិតខំបង្កើន GDP 8% ឡើងទៅបង្កើនកិច្ចសហការគ្រប់គ្រងរដ្ឋក្នុងការការពារសិទ្ធិអ្នកប្រើប្រាស់ស្ពាននៃសុភមង្គលភ្ជាប់សេចក្តីរីករាយដល់ធំឥឡូវនេះសូមគោរពនឹងអញ្ជើញបងប្អូនជាជំរាបរួមតាមដានកម្មវិធីមានដូចតទៅទស្សនវិជ្ជាទាំងឡាយជាទីមេត្រីឆ្នាំ2025មានអត្ថន័យសំខាន់ពិសេសគឺជាឆ្នាំចុងក្រោយនៃការអនុវត្តសេចក្តីសម្រេចចិត្តនៃមហាសន្និបាតប៉ាលើកទី11អាណត្តិឆ្នាំ2020-2025ដែលជាឆ្នាំរៀបចំមហាសន្និបាតប៉ាគ្រប់លំដាប់ថ្នាក់ឈ្មោះទៅមហាសន្និបាតទូទាំងប្រទេសលើកទី14របស់ប៉ាបែបលើលទ្ធផលនៃការអនុវត្តរហូតដល់ឆ្នាំ2024ក្នុងសន្និបាតគណៈកម្មាធិការប្រតិបត្តិប៉ាខេតលើកទី41ដែលបានដាក់ចេញសេចក្តីសម្រេចអំពីទិសដៅនិងភារកិច្ចសម្រាប់ឆ្នាំ2025សមាមិត្តងឿងខាន់តំសមាជិកគណៈកម្មាធិការមជ្ឈិមប៉ាលេខាគណៈកម្មាធិការប៉ាខេតប្រធានក្រុមប្រឹក្សាប្រជាជនខេតសមាមិត្តងឿងខាន់ងប់អនុលេខាគណៈកម្មាធិការប៉ាខេតប្រធានគណៈកម្មាធិការប្រជាជនខេតក្នុងកិច្ចប្រជុំនេះគណៈកម្មាធិការប្រតិបត្តិប៉ាខេតបានពិភាក្សានិងឯកភាពកំណត់ទិសដៅចំនួន21ក្នុងសេចក្តីសម្រេចចិត្តឆ្នាំ2025ក្នុងនោះ17គោលដៅសេដ្ឋកិច្ចសង្គមនិង4គោលដៅលើការកសាងប៉ាកសូចនាករសំខាន់សំខាន់មួយចំនួនរួមមានផលិតផលសរុបក្នុងខេត្តកើនឡើង 8% ឡើងទៅចំនួនថវិការដ្ឋក្នុងមូលដ្ឋានសម្រេចបាន 13,158 ដងអត្រាភាពក្រីក្របានថយចុះ 0.03% បន្ថែមគុំ3ទៀតសម្រេចបានស្តង់ដារចំណូលថ្មីសរុបបឿនកោសម្រេចបានស្តង់ដារចំណូលថ្មីអត្រានៃអង្គការគណៈបកមូលដ្ឋានអត្រាគណៈកម្មាធិការបកភិយឃុំព្រំដែនសម្រេចបានល្អភារកិច្ចជាង 90% អត្រាសមាជិកបកសម្រេចបានល្អភារកិច្ចសម្រេចបានជាង 90% ដើម្បីសម្រេចបាននៅគោលដៅនិងទិសដៅដែលបានដាក់ចេញគណៈកម្មាធិការប្រតិបត្តិបកភិយបន្តអភិវឌ្ឍផ្នែកផ្នត់គំនិតនិងវិធីសាស្ត្រដឹកនាំវិធីសាស្ត្រជិតស្និទ្ធតាមមូលដ្ឋានឯកភាពគ្នាកិត្តគុំដោយមានការបដិញ្ញាចិត្តនយោបាយខ្ពស់ធ្វើគំរូក្នុងសកម្មភាពចលនាប្រមូលផ្ដុំការគ្រប់គ្រងឯកភាពសកម្មភាពរបស់កម្មាភិបាលសមាជិកបកនិងប្រជាពលរដ្ឋដើម្បីអនុវត្តការងារនយោបាយឆ្នាំ2025ប្រកបដោយប្រសិទ្ធភាពធានាបាននូវវឌ្ឍនភាពនិងគុណភាពស្របតាមកម្មវិធីផែនការទិសដៅនិងសេចក្តីសន្និដ្ឋានទស្សនិកជនទាំងឡាយជាទីមេត្រីគណៈកម្មាធិការប្រជាជនខេត្តតេនិនទើបតែបានចេញសេចក្តីសម្រេចផ្សព្វផ្សាយបទបញ្ញត្តិស្រេបពីការសម្របសម្រួលនៃការគ្រប់គ្រងរដ្ឋក្នុងការការពារសិទ្ធិអ្នកប្រើប្រាស់ការទទួលនិងដោះស្រាយមតិប្រតិកម្មសំណើនិងបណ្ដឹងពីអ្នកប្រើប្រាស់នៅក្នុងភូមិសាខេតជំនួសឲ្យសេចក្តីសម្រេចលេខ14ចុះថ្ងៃទី15ខែកក្កដាឆ្នាំ2021បទបញ្ញត្តិកំណត់អំពីគោលការណ៍ខ្លឹមសារវិធីសាស្ត្រនិងទំនួលខុសត្រូវនៃការសម្របសម្រួលក្នុងការគ្រប់គ្រងរដ្ឋក្នុងការការពារសិទ្ធិអ្នកប្រើប្រាស់និងការទទួលនិងដោះស្រាយមតិកែលម្អសំណើនិងបណ្ដឹងអ្នកប្រើប្រាស់នៅលើភូមិសាខេតក្នុងនោះសង្កត់ធ្ងន់កិច្ចសហការក្នុងការងារការពារសិទ្ធិអ្នកប្រើប្រាស់និងការទទួលដោះស្រាយមតិកែលម្អសំណើនិងការតវ៉ាពីអ្នកប្រើប្រាស់ត្រូវតែអនុវត្តយ៉ាងសកម្មឆាប់រហ័ស
និងប្រកបដោយប្រសិទ្ធភាពក្នុងវិសាលភាពនៃមុខងារភារកិច្ចនិងអំណាចដែលកំណត់ដោយច្បាប់រយៈពេលសហការមិនបង្កការលំបាករំខានឬការពន្យារពេលក្នុងការត្រួតពិនិត្យការដោះស្រាយឬការផ្លាស់ប្តូរទំនួលខុសត្រូវនោះទេទន្ទឹមនឹងនោះបង្កលក្ខណៈងាយស្រួលនិងលើកទឹកចិត្តដល់អាជីវកម្មក្នុងការអភិវឌ្ឍផលិតកម្មនិងអាជីវកម្មប្រកបដោយតម្លាភាពនិងរៀបចំបណ្ដាសកម្មភាពដើម្បីអ្នកប្រើប្រាស់អ្នកអាចតាមដានព័ត៌មានលម្អិតនៃការសម្រេចចិត្តនេះដោយ scan VR ដែលបង្ហាញនៅលើអេក្រង់ទស្សនិកជនទាំងឡាយជាទីមេត្រីដើម្បីធានាបាននូវការប្រើប្រាស់ធនធានរ៉ែប្រកបដោយប្រសិទ្ធភាពឆ្លើយតបទៅនឹងតម្រូវការអតិបរមានៃវត្ថុធាតុដើមសម្រាប់ផលិតកម្មសម្ភារៈសំណង់ដើម្បីបម្រើការអភិវឌ្ឍសេដ្ឋកិច្ចសង្គមខេតទេនិនគណៈកម្មាធិការប្រជាជនខេតទេនិនបានចេញសេចក្តីសម្រេចអនុម័តគម្រោងរុករកធ្វើអាជីវកម្មនិងប្រើប្រាស់រ៉ែជាសម្ភារៈសំណង់ទូទៅនិងដីឥដ្ឋក្នុងខេតរហូតដល់ឆ្នាំ2030ជាមួយនឹងចក្ខុវិស័យដល់ឆ្នាំ2050យោងតាមគម្រោងនេះខេត្តទេនិញនឹងផ្ដោតលើការធ្វើអាជីវកម្មធនធានរ៉ែដើម្បីបម្រើដល់គម្រោងសំខាន់ៗដូចជាផ្លូវល្បឿនលឿនគម្រោងហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនតបជាប់ជាមួយខេត្តក្រុងក្នុងតំបន់និងតំបន់ឧស្សាហកម្មនិងទីក្រុងស្របតាមផែនការខេត្តដែលបានអនុម័តជាពិសេសគម្រោងផ្ដោតលើតំបន់រ៉ែជាអាទិភាពសម្រាប់ការធ្វើអាជីវកម្មនិងបញ្ចាក់យ៉ាងច្បាស់អំពីលក្ខណៈបច្ចេកទេសក្នុងការកំណត់តំបន់រុករករ៉ែនិងការធ្វើអាជីវកម្មក្រៅពីនេះគម្រោងក៏បានកំណត់យ៉ាងច្បាស់នៅសារធាតុរ៉ែនិងតម្រូវការប្រើប្រាស់ជាសម្ភារៈសំណង់ទូទៅក្នុងអំឡុងឆ្នាំ2030នៅពេលថ្មីៗនេះមន្ទីរសំណង់ខេត្តក៏បានរៀបចំពិធីប្រគល់ឯកសារគម្រោងជូនដល់បណ្ដាមន្ទីរវិស័យចំនួន15និង9ស្រុកទីរំខេតក្រុងក្រៅពីនេះដើម្បីទាញឯកសារគម្រោងបណ្ដាស្ថាប័នអង្គភាពអង្គការនិងបុគ្គលអាចចូលទៅកាន់គេហទំព័រផ្លូវការរបស់មន្ទីរសំណង់ទេនិញតាមអាសយដ្ឋានដែលមាននៅលើអេក្រង់ http មន្ទីរសំណង់ខេត្តទេនិញ go.vn ទស្សនិកជនទាំងឡាយជាទីមេត្រីនៅថ្ងៃទី29ខែវិច្ឆិកានគរបាលខេត្តទេនិញបានរៀបចំវគ្គហ្វឹកហ្វឺនជំនាញច្បាប់ស្ដីពីការដោះស្រាយការបំពានផ្នែករដ្ឋបាលដល់កម្លាំងសន្តិសុខប្រជាជននៅស្នងការដ្ឋាននគរបាលខេត្តទេនិញអញ្ជើញចូលរួមមានវរៈសេនីយ៍ឯកងឿងវុកតងស្នងការរងនគរបាលខេត្តនៅក្នុងកិច្ចប្រជុំបណ្ដាតំណែងបានស្ដាប់ពីការណែនាំអ្នកធ្វើបទបង្ហាញអំពីខ្លឹមសារជាមូលដ្ឋាននៃច្បាប់ស្ដីពីការដោះស្រាយការបំពានផ្នែករដ្ឋបាលដែលបានធ្វើវិសោធនកម្មនិងបំពេញបន្ថែមក្នុងឆ្នាំ2020អនុក្រឹត្យមួយចំនួនស្ដីពីការដាក់ទណ្ឌកម្មលើការបំពានផ្នែករដ្ឋបាលក្រមសិទ្ធិអំណាចរបស់កងកម្លាំងសន្តិសុខប្រជាជនរបៀបកំណត់ការបំពានផ្នែករដ្ឋបាលនីតិវិធីសម្រាប់ការធ្វើកំណត់ត្រានៃការរំលោភរដ្ឋបាលនីតិវិធីសម្រាប់ការរឹបអូសជាបណ្ដោះអាសន្ននៅវត្ថុតាំងនិងមធ្យោបាយនៃការរំលោភបំពានរដ្ឋបាលនីតិវិធីផ្សព្វផ្សាយនិងរៀបចំការអនុវត្តសេចក្តីសម្រេចស្ដីពីការដាក់ទណ្ឌកម្មលើការបំពានផ្នែករដ្ឋបាលដោយកងកម្លាំងសន្តិសុខការដោះស្រាយស្ថានភាពផ្លូវច្បាប់មួយចំនួនទាក់ទងនឹងការបំពានផ្នែករដ្ឋបាលនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្រៅពីនេះបណ្ដាតំណែងក៏បានពិភាក្សានិងឆ្លើយតបការលំបាកនិងបញ្ហានានាក្នុងដំណើរការដោះស្រាយការរំលោភរដ្ឋបាលតាមរយៈកិច្ចប្រជុំនេះគោលបំណងគឺដើម្បីបំពាក់នូវចំណេះដឹងជាមូលដ្ឋានបង្កើនសមត្ថភាពនិងជំនាញក្នុងការអនុវត្តច្បាប់ស្ដីពីការដាក់ទណ្ឌកម្មលើការបំពានផ្នែករដ្ឋបាលក្នុងវិស័យសន្តិសុខទន្ទឹមនឹងនោះកំណត់ចំណុចខ្វះខាតក្នុងដំណើរការអនុវត្ត
ទស្សនិកជនទាំងឡាយជាទីមេត្រីនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាក្រុមប្រឹក្សាជ្រើសរើសកម្មាភិបាលសេវាសាធារណៈស្រុកកោយោបានរៀបចំពិធីជ្រើសរើសមន្ត្រីបម្រើការងារអប់រំសម្រាប់ឆ្នាំសិក្សា 2024-2025 ចូលរួមមានលោកស្រីជួងធីហ្វូអនុប្រធានគណៈកម្មាធិការប្រជាជនស្រុកមានបេក្ខជនចំនួន49នាក់ដែលបានចុះឈ្មោះជ្រើសរើសជាមន្ត្រីអប់រំនិងបណ្ដុះបណ្ដាលថ្នាក់ស្រុកមុខតំណែងដូចខាងក្រោមគ្រូបង្រៀនកម្រិតមត្តេយ្យសិក្សាបេក្ខជនចំនួន17នាក់គ្រូបង្រៀនកម្រិតបឋមសិក្សាបេក្ខជនចំនួន13នាក់គ្រូបង្រៀនកម្រិតមធ្យមសិក្សាបេក្ខជនចំនួន16នាក់និងគណនេយ្យករបេក្ខជនចំនួន3នាក់តាមរយៈការប្រឡងនេះស្រុកវាយោនឹងជ្រើសរើសក្រុមគ្រូដែលមានសមត្ថភាពមានជំនាញវិជ្ជាជីវៈនិងគុណវុឌ្ឍិក្រមសិលធម៌ដើម្បីបំពេញបន្ថែមដល់បុគ្គលិកផ្នែកអប់រំរបស់ស្រុកទស្សនិកជនទាំងឡាយជាទីមេត្រីនាពេលថ្មីៗនេះមជ្ឈមណ្ឌលជាតិស្ម័គ្រចិត្តបានសហការជាមួយសម្ព័ន្ធយុវជនខេត្តតេណិននិងគណៈកម្មាធិការប្រជាជនស្រុកចៅថាញ់រៀបចំបើកការដ្ឋានសាងសង់គម្រោងស្ពាននៃសុភមង្គលនៅឃុំកោជើងឃុំហាវឌឺស្ពានថ្មីមិនត្រឹមតែនាំមកនៅភាពសប្បាយរីករាយដល់ប្រជាជននៅក្នុងមូលដ្ឋានប៉ុណ្ណោះទេថែមទាំងរួមចំណែកថែរក្សាជនបទថ្មីនៅឃុំហាវឌឺទៀតផងស្ពានបច្ចុប្បន្នដែលប្រជាពលរដ្ឋក្នុងមូលដ្ឋានបាននៅកំពុងធ្វើយុទ្ធនាការសាងសង់អស់រយៈពេល5ឆ្នាំមកហើយបានរងការខូចខាតគុណភាពយ៉ាងធ្ងន់ធ្ងរដែលបង្កគ្រោះថ្នាក់ជាច្រើនដល់ប្រជាពលរដ្ឋដែលធ្វើដំណើរទៅមកទីតាំងស្ពានគឺចំណុចតភ្ជាប់នៃឃុំហៅដឹកនិងឃុំដងខៃដូច្នេះការសាងសង់ស្ពានដើម្បីធានាសុវត្ថិភាពជូនប្រជាពលរដ្ឋគឺចាំបាច់បំផុតស្ពានថ្មីនេះត្រូវបានសាងសង់ដោយចំណាយថវិកាសរុប300លានដងគ្រប់គ្រងដោយម្ចាស់មណ្ឌលជាតិស្ម័គ្រចិត្តគុំនឹងព្យាយាមគៀខោប្រជាពលរដ្ឋទៅជួយក្នុងវិសាលភាពនិងសមត្ថភាពគ្រប់គ្រងអង្គភាពសំណងដើម្បីធានាសុវត្ថិភាពគុណភាពនិងពេលវេលាបើវិញមកចិត្តលឿងវាធ្វើយ៉ាងស្ពាននេះបានទ្រុឌទ្រោមចាប់តាំងពីបាក់នឹងរដ្ឋបានសាងសង់ស្ពានថ្មីជាងត្រូវតែនិយាយថាជាងស្វាគមន៍ចំពោះស្មារតីរបស់គណៈកម្មាធិការបាក់គណៈកម្មាធិការស្ថាប័ននិងអង្គការមហាជនដើម្បីជួយប្រជាជនរបស់យើងថ្ងៃមុនខ្ញុំក៏បានលើកថាការសម្ព័ន្ធយុវជនបានគ្រប់គ្រងការសាងសង់ស្ពានសម្រាប់ជនបទក្នុងស្មារតីប្រជាពលរដ្ឋមូលដ្ឋានបានសន្យាជាមួយបងប្អូននៅទីនេះខាងសម្ព័ន្ធយុវជនថាប្រសិនបើស្ពាននេះសាងសង់រួចរាល់ខ្ញុំនឹងប្រមូលប្រជាពលរដ្ឋចូលរួមចំណែកដើម្បីបើកផ្លូវនិងចាក់ដីបន្ថែមនៅក្បាលស្ពានដើម្បីសម្រួលដល់ការធ្វើពាណិជ្ជកម្មក្នុងមូលដ្ឋាននេះជាមួយនឹងតំបន់ផ្សេងទៀតការសាងសង់ស្ពានជីវភាពប្រជាជនបានចាប់ផ្ដើមហើយត្រូវបានគេរំពឹងថានឹងបញ្ចប់ក្នុងរយៈពេល3ខែការចាប់ផ្ដើមសាងសង់ស្ពានបង្កលក្ខណៈជួយដល់ប្រជាពលរដ្ឋនិងកុមារនៅគុំទាំងពីរគុំហៅដឹកនិងគុំដងខើយមានមធ្យោបាយតបជាប់ចរាចរណ៍ធ្វើចរាចរណ៍ទៅមកឆ្លងកាត់ប្រឡាយប្រកបដោយសុវត្ថិភាពនិងងាយស្រួលរួមចំណែករបស់យុវជនក្នុងការកសាងជនបទថ្មីក្នុងមូលដ្ឋានទស្សនិកជនទាំងឡាយជាទីមេត្រីនៅព្រឹកថ្ងៃទី29ខែវិច្ឆិកាក្រុមប្រឹក្សាប្រជាជនស្រុកទាំងបៀងបានបើកកិច្ចប្រជុំលើកទី10សម័យប្រជុំប្រធានបទដើម្បីជ្រើសរើសមុខតំណែងប្រធានក្រុមប្រឹក្សាប្រជាជនស្រុកអាណត្តិទី12អាណត្តិឆ្នាំ2021-2026កិច្ចប្រជុំនេះដឹកនាំដោយលោកត្រឹងវង្សឡុកអនុប្រធានអចិន្ត្រៃយ៍ក្រុមប្រឹក្សាប្រជាជនស្រុកអញ្ជើញចូលរួមកិច្ចប្រជុំក៏មានលោកស្រីងឿងធីថនសឿងអនុប្រធានគណៈកម្មាធិការវប្បធម៌សង្គមនៃក្រុមប្រឹក្សាប្រជាជនខេត្ត
នៅក្នុងកិច្ចប្រជុំបណ្ដាតំណាងបានឯកភាពអនុម័តលើសំណើបោះឆ្នោតជ្រើសរើសលោកហ៊ុនមិនលីអនុលេខាអចិន្ត្រៃយ៍នៃគណៈកម្មាធិការបកស្រុកឲ្យកាន់តំណែងជាប្រធានក្រុមប្រឹក្សាប្រជាជនស្រុកជាលទ្ធផលលោកហ៊ុនមិនលីត្រូវបានបោះឆ្នោតជ្រើសរើសជាប្រធានក្រុមប្រឹក្សាប្រជាជនស្រុកទាំងបីនៅថ្ងៃទី12អាណត្តិឆ្នាំ2021-2026ដោយមានសម្លេងគាំទ្រ26លើ26សម្រេចអត្រា 100% ថ្លែងមតិដើម្បីទទួលភារកិច្ចលោកហ៊ុនម៉ាណលីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបណ្ដាតំណាងក្រុមប្រសាប្រជាជនស្រុកដែលបានជឿទុកចិត្តប្រគល់ភារកិច្ចសំខាន់នេះលោកបានសង្កត់ធ្ងន់ថានេះជាកិត្តិយសដ៏ខ្ពង់ខ្ពស់ហើយទន្ទឹមនឹងនោះបដិញ្ញារួមជាមួយសមាភិបក្រុមប្រសាប្រជាជនស្រុកពង្រឹងស្មារតីសាមគ្គីភាពផ្ដោតលើការដោះស្រាយបញ្ហាសំខាន់សំខាន់និងបំពេញសេចក្តីប្រាថ្នាស្របច្បាប់របស់ម្ចាស់ឆ្នោតនិងប្រជាពលរដ្ឋនៅក្នុងស្រុកទស្សនិកជនទាំងឡាយជាទីមេត្រីមន្ទីរអប់រំនិងបណ្ដុះបណ្ដាលក្រុងតៃណិនទើបតែរៀបចំការប្រកួតផ្សព្វផ្សាយនិងអប់រំច្បាប់ស្ដីពីសណ្ដាប់ធ្នាប់និងសុវត្ថិភាពចរាចរណ៍ដល់សិស្សានុសិស្សថ្នាក់មធ្យមសិក្សាឆ្នាំ 2024-2025មាន11ក្រុមចូលរួមក្នុងការប្រកួតនេះក្រុមបានឆ្លងកាត់ការប្រកួតចំនួន2ជុំក្នុងនោះមានការប្រកួតស្គីនិងការប្រកួតទ្រឹស្ដីដើម្បីឆ្លើយសំណួរក្រុមសារនៃការប្រកួតនេះផ្ដោតសំខាន់ទៅលើការអប់រំសុវត្ថិភាពចរាចរណ៍សម្រាប់សិស្សានុសិស្សកម្មវិធីអប់រំសុវត្ថិភាពចរាចរណ៍សម្រាប់គ្រប់កម្រិតក្រុមការដឹកនាំរបស់ក្រសួងអប់រំនិងបណ្ដុះបណ្ដាលនឹងចូលរួមក្នុងការប្រកួតរួមគ្នាដើម្បីសុវត្ថិភាពចរាចរណ៍ដែលរៀបចំដោយគណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ខេត្តនៅចុងបញ្ចប់នៃការប្រកួតរង្វាន់ទី1បានទៅសាលាមធ្យមសិក្សាជូបងអាងរង្វាន់ទី2បានទៅសាលាមធ្យមសិក្សាងៀងយ៉ាងត្រយនិងរង្វាន់ទី3បានទៅសាលាមធ្យមសិក្សាតឹងហឹងដៅទស្សនិកជនទាំងឡាយជាទីមេត្រីយោងតាមអនុក្រឹត្យលេខ146ឆ្នាំ2024ដែលទើបចេញដោយរដ្ឋាភិបាលថ្មីៗនេះចាប់ពីថ្ងៃទី5ខែមករាឆ្នាំ2025នាយកដ្ឋានបង្ការនិងត្រួតពិនិត្យការលាងលុយកខ្វក់នឹងក្លាយជាអង្គភាពរបស់ធនាគាររដ្ឋវៀតណាមជំនួសឲ្យភ្នាក់ងារត្រួតពិនិត្យធនាគារការជួញដូរគណនីប្រតិបត្តិការសាច់ប្រាក់ការទិញមាសរាល់ប្រតិបត្តិការដំឡៃធំទាំងអស់ត្រូវបានប្រមូលព័ត៌មានប្រសិនបើមានការសង្ស័យឬមានមូលដ្ឋានផ្លូវច្បាប់ក្នុងការសង្ស័យថាលុយឬទ្រព្យសម្បត្តិនៅក្នុងប្រតិបត្តិការពាក់ព័ន្ធនឹងបទឧក្រិដ្ឋស្ថាប័នអន្តរជាតិត្រូវរៀបចំនិងផ្ញើរបាយការណ៍ប្រតិបត្តិការគូឲ្យសង្ស័យទៅនាយកដ្ឋានប្រឆាំងការលាងលុយយើងខ្ញុំក៏រົບតាមបទបញ្ញត្តិស្ដីពីការប្រឆាំងការលាងលុយកខ្វក់រដ្ឋាភិបាលនិងធនាគាររដ្ឋដូច្នេះហើយប្រសិនបើអតិថិជនធ្វើពាណិជ្ជកម្ម400លានដុងឬច្រើនជាងនេះក្នុងមួយប្រតិបត្តិការឬក្នុងរយៈពេលមួយថ្ងៃយើងនឹងប្រមូលព័ត៌មានបន្ថែមអំពីអតិថិជនដើម្បីរាយការណ៍ប្រតិបត្តិការធំទៅកាន់ធនាគាររដ្ឋចាប់ពីឆ្នាំ2009រហូតដល់ខែមិថុនាឆ្នាំ2023នាយកដ្ឋានប្រឆាំងការលាងលុយកខ្វក់បានទទួលរបាយការណ៍ប្រតិបត្តិការគួរឲ្យសង្ស័យប្រហែល 19,400 ពីប្រធានបទរាយការណ៍ដែលក្នុងនោះរបាយការណ៍ 16,500 ត្រូវបានដំណើរការនិងបានផ្ទេរព្រមានទៅអាជ្ញាធរជិត 8,694 របាយការណ៍ទាក់ទងនិងឧបទ្ទវហេតុប្រមាណ1262តម្រូវការកើនឡើងសម្រាប់ការបង្ការនិងប្រយុទ្ធប្រឆាំងការលាងលុយកខ្វក់និងហិរញ្ញប្បទានភេរវកម្មក្នុងស្ថានភាពថ្មីបានដាក់សម្ពាធកាន់តែខ្លាំងលើសកម្មភាពរបស់នាយកដ្ឋានប្រឆាំងការលាងលុយដែលទាមទារឲ្យមានការផ្លាស់ប្ដូរដើម្បីកែលម្អការងារដែលធំរុកនឹងខាងនេះ
នេះជាមូលដ្ឋានសម្រាប់អគ្គនាយកដ្ឋានអនុញ្ញាតដោយផ្ទាល់ដល់នាយកដ្ឋានប្រឆាំងអំពើពុករលួយក្នុងការអនុវត្តជំនាញវិជ្ជាជីវៈទី2នៅទីនេះគឺដើម្បីអនុវត្តការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលវៀតណាមចំពោះ FRTF ក្នុងអំឡុងពេលដែលវៀតណាមកំពុងស្ថិតក្នុងដំណាក់កាលត្រួតពិនិត្យដែលប្រសើរឡើងនៃ FRTF នៅពេលដែលវៀតណាមនៅមានចំណុចខ្វះខាតក្នុងការងារប្រឆាំងការលាងលុយកខ្វក់ការលាងលុយកខ្វក់គឺជាសកម្មភាពរបស់អង្គការនិងបុគ្គលដើម្បីភាពស្របច្បាប់ដល់ប្រភពដើមនៃទ្រព្យសម្បត្តិដែលទទួលបានតាមរយៈឧក្រិដ្ឋកម្មយោងតាមលទ្ធផលនៃការវាយតម្លៃនៃហានិភ័យជាតិលើការលាងលុយកខ្វក់សម្រាប់ឆ្នាំ 2018-2022 របស់ក្រសួងហិរញ្ញវត្ថុនិងធនាគាររដ្ឋវៀតណាមហានិភ័យនៃការលាងលុយកខ្វក់នៅក្នុងប្រទេសវៀតណាមត្រូវបានវាយតម្លៃក្នុងកម្រិតមធ្យមកម្រិតខ្ពស់ទស្សនិកជនទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តតានីនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអរគុណចំពោះប្រិមិត្តដែលចំណាយពេលយកចិត្តទុកដាក់សម្រាប់ញៀនខ្ញុំនិងអ្នករៀបរៀងកម្មវិធីនៅពេលនេះសូមជម្រាបលាដល់មេត្រីនិងសូមសន្យាជួបវិញនៅកម្មវិធីលើក្រោយទៀតសូមជម្រាបលា